នេះមកធ្វើក្តាមខ្ទិះបែបខ្មែរធានាថាឆ្ងាញ់ជាប់មាត់ហ្មងគាត់ឃើញក្តាមហ្នឹងគឺថាអូយស្រក់ទឹកមាត់ដែរបងប្អូនដល់គ្នាបើនិយាយពីគ្រឿងផ្សំធ្វើវិញគឺងាយរកមែនតែនចាយនេះគឺក្តាមរស់តែម្ដងឥឡូវហ្នឹងគឺថាយកមកយួរតនេតណោក្តាមនិយាយពីថាល្អស្រស់ធំសាច់ណែនតែម្ដងមកថាអូយមួយធំបងប្អូនដល់គ្នាហើយ4ហ្នឹងគឺ1គីឡូជាងណាឥឡូវហ្នឹងក៏យើងមកចាប់ផ្ដើមលាងសម្អាតវាដូចជាយើងមកដាក់តកអីចឹងណាបងប្អូនដើម្បីឲ្យវាតេសាណាស្រួលយើងបកសម្អាតវាឲ្យវាស្អាតចាហើយនេះគឺយើងដាក់តកមកគឺវានឹងងាប់ឲ្យបងប្អូនចាហើយឥឡូវហ្នឹងគឺខ្ញុំមករកគ្រឿងផ្សំចាគ្រឿងផ្សំរបស់ខ្ញុំហ្នឹងមានដូចជាសក្រីម្ដេងស្លឹកក្រូចសើចអីហ្នឹងបងប្អូនចាហើយអាហ្នឹងគឺសតតែគ្រឿងរបស់យើងងាយស្រួលរកមែនតែនហើយក៏យើងយកមកបុកវាឲ្យវាម៉ត់ចឹងណាបងប្អូននិយាយពីថាងាយធ្វើទេមើលតែម្ដងហ្នឹងគឺចេះចាំរហូតតែម្ដងហើយឥឡូវនេះគឺខ្ញុំបានមកយកសក្រីយកមកហាន់ហើយសក្រីរបស់យើងនេះដែរគឺយើងត្រូវការមកល្មមទេចាគឺយើងមកហាន់វាឲ្យវាម៉ត់មកស្រួលយើងនឹងដាក់បុកវាចាហើយគ្រឿងរបស់យើងបន្ថែមទៀតហ្នឹងមានតាំងខ្ទិះដូងមានទឹកដោះគោស្រស់ទឹកដោះគោឆៅចាគឺអាហ្នឹងគឺដាក់មករត់តែឈ្ងុយរត់តែឆ្ងាញ់តែម្ដងបងប្អូនអរគ្នាបន្ទាប់ពីហាន់សក្រីរួចហ្នឹងយើងមកបន្តហាន់ជាមួយនឹងម្ដេងហើយជាមួយនឹងខ្ទឹមសខ្ទឹមក្រហមម្ទេសចាហើយយើងដាក់បុកជាមួយគ្នាអញ្ចឹងណាម្ហូបមុខនេះដែរគឺដូចទៅនឹងសឡម្ជូរខ្ទិះអញ្ចឹងប៉ុន្តែសឡម្ជូរខ្ទិះគឺមានរសជាតិជូរណាចាអានេះគឺខ្ញុំអត់មានដាក់អំជូរទេហើយនឹងផុកក៏ខ្ញុំអត់បានដាក់ដែរចាហើយសម្រាប់ម្ហូបមុខនេះគឺធានាថាដឹងថាលិតជើងតែម្ដងគឺឆ្ងាញ់ពិសេសហ្មងបងប្អូនអរគ្នាហើយសំខាន់គឺក្តាមរបស់យើងហ្នឹងគឺធំល្អទៀតហើយសាច់ឡើងណែនតែម្ដងឡើងធាត់ហ្មងបងប្អូនចាហើយអាខ្លះមានសបក2ទៀតហើយឥឡូវនេះគឺយើងមកលាងសម្អាតវាដោះវាធ្វើម៉េចឲ្យវាស្អាតជ្រះដីជ្រះអីអញ្ចឹងណាតាមអាកលៀនគិនកោះអីហ្នឹងទៅហ្នឹងហើយក្តាមនេះនិយាយទៅសុទ្ធតែខ្លាញ់បងប្អូនអរគ្នាអូយហើយខ្លាញ់វាខ្លាញ់ខ្មៅទៀតណាបងប្អូនហើយក្តាមធំអញ្ចឹងបើយើងយកទៅធ្វើជ្រក់ក្តាមទៀតគឺរត់តែអែមទេបងប្អូនអរគ្នាហើយឥឡូវនេះគឺយើងមកធ្វើឆាខ្ទិះក្តាមម្ដងបងប្អូនចាឆាបែបខ្មែរមានគល់ស្គ្រីមានស្លឹកក្រូចសើចសំខាន់មានទឹកដោះគោឆៅទឹកដោះគោស្រស់រសជាតិគឺឆ្ងាញ់កប់សេរីហ្មងហូបជាមួយបាយក្តៅនំប៉័ងក៏បានឬក៏នំបញ្ចុកអីហ្នឹងគឺរត់តែអែមទេណាបងប្អូនអរគ្នាឥឡូវនេះគឺថាបកមកឡើងអូយគឺថាតំណងខ្លាំងមែនតែនហើយបកហ្នឹងគឺយើងកាត់ស្កៃកាត់ស្នូកវាធ្វើម៉េចឲ្យវាកុំឲ្យចងាងណាបងប្អូនចាយើងធ្វើវាឲ្យស្អាតមកហើយអាស្កៃរបស់វាណាក៏យើងកាត់វាអស់មកណាបងប្អូនតបមកទៀតយើងកាត់វាដុំតូចណាចាស្រួលយើងកាន់ញ៉ាំកាន់អីចឹងទៅហើយចំណែកតាគៀបវាវិញគឺខ្ញុំដំវាឲ្យរាងបែកបន្តិចដើម្បីយើងឆាទៅវាចូលជាតិគ្នាចាហើយឥឡូវនេះគឺខ្ញុំមកដាក់គ្រឿងមកយើងផ្សំគ្រឿងគឺមានគីបន្តិចហើយនឹងម្ទេសឆ្អើចាហើយនឹងស្លឹកក្រូចសើចរបស់យើងហ្នឹងណាបងប្អូនហើយមានទាំងខ្ទិះដូងហើយនឹងទឹកដោះគោឆៅទឹកដោះគោស្រស់ទៀតណាបងប្អូនអរគ្នាចាហើយឥឡូវហ្នឹងគឺខ្ញុំមកចាប់ផ្ដើមមកឆាគ្រឿងគីឬក៏កាពិហ្នឹងគឺខ្ញុំលួចដាក់តែបន្តិចណាបងប្អូនអរគ្នាដើម្បីឲ្យមានក្លិនឈ្ងុយតិចអញ្ចឹងណាហើយឥឡូវហ្នឹងក៏យើងចាប់ផ្ដើមឆាគ្រឿងចាគ្រឿងនេះដែរគឺយើងឆាវារៀងឲ្យឈ្ងុយបន្តិចឲ្យវាចេញជាតិខ្លាញ់ជាតិអីមិនពីគ្រឿងរបស់យើងហ្នឹងណាបងប្អូនចាឲ្យវាឈ្ងុយមកតមកទៀតហ្នឹងយើងមកចាក់ទឹកត្រីចូលនិយាយវាថាអាម្លងចាក់ទឹកត្រីហ្នឹងគឺបងប្អូនអើយក្លិនឈ្ងុយពីផ្ទះមួយផ្ទះពីរហើយនេះដែរគឺយើងដាក់ជាមួយនឹងស្ករត្នោតហើយស្ករត្នោតនេះគឺយើងដាក់តែបន្តិចបានហើយគឺយើងដាក់ជាមួយនឹងទឹកដោះគោខាប់ចាសុំទោសបងប្អូនអរគ្នាដែលខ្ញុំនិយាយមុននឹងថាដាក់ជាមួយនឹងទឹកដោះគោស្រស់ចាមានទឹកដោះគោឆៅហើយនិងទឹកដោះគោខាប់ហ្នឹងហើយបងប្អូនចាខ្ញុំច្រឡំនិយាយថាទឹកដោះគោស្រស់ចាឥឡូវបន្ទាប់ពីគ្រឿងរបស់យើងបានឈ្ងុយហើយយើងមកចាក់ខ្ទិះដូងចូលបន្តិចណាបងប្អូនអរគ្នារងាស់វាបន្តិចទៅចាហើយយើងមកចាក់ជាមួយនឹងម្ទេសក្រៀមហ្នឹងហើយម្ទេសក្រៀមរបស់យើងហ្នឹងគឺយើងចង់ដាក់ច្រើនក៏បានដាក់តិចក៏បានដែរបងប្អូនតាមចំណង់ចំណូលចិត្តចង់ហឹរខ្លាំងឬក៏ហឹរតិចហើយយើងមកដាក់គ្រឿងរបស់យើងណាបងប្អូនយើងផ្សំគ្រឿងមានអំបិលប៊ីចេងអីតាមរសជាតិដែលបងប្អូនចង់បានណាហើយយើងបន្ថែមទឹកបន្តិចហ្នឹងហើយឥឡូវហ្នឹងគឺយើងមកចាក់ជាមួយនឹងទឹកដោះគោខាប់ហើយនឹងទឹកដោះគោឆៅចាទឹកដោះគោឆៅហ្នឹងគឺយើងចាក់មកកំប៉ុងតែម្ដងចាហើយទឹកដោះគោខាប់ហ្នឹងគឺយើងចាក់តែមួយល្មមទេដើម្បីឲ្យមានរសជាតិឈ្ងុយហើយវារសជាតិដុតណាបងប្អូនទាំងអស់គ្នាហើយមើលទៅគឺតំណងខ្លាំងមែនតែនតែម្ដងគាត់តែឃើញប៉ុណ្្នឹងណាហ្នឹងហើយក្លិនឡើងឈ្ងុយតែម្ដងបងប្អូនទាំងអស់គ្នាបន្ទាប់ពីទឹករបស់យើងបានពុះហើយហ្នឹងគឺក្តាមរបស់យើងហ្នឹងគឺយើងចាក់យកមក
cha vì chạ vì vậy tới rầm ngoa vì tầm một plei đây bông bồn nó cái này cái đam năng cứ nghi cho anh nàyต่อมาติดnăng á cứ nhom mà chạ cái tị đong mà giờ năng bằng hai tay mặt đong hay cái tị đong mà nhom đá cứ cả lá chan năng á bông bồn nó cái này cứ nhom prao mà là mồm mì hai lâu năng cứ tha cơ phải bạc một vài nhom bông bồn ơi cứ chạc lên lần chui tay mặt đong thôi bà sân chị bông bồn trong đạp lại á cứ đạp ban đôi kia chà cứ trong đặt cái tâm barang các bạn rồi có sẽ đẩy cua cứ drop ấy nứng chà bông bồn ai đặt bàn tận ngón á chà và tham miền lại ấy ai đặt lại nâng bàn hay lấy cái đấy cứ tha cho anh ấy bông bồn cứ nghe nghe tê mở tới đôi cà ri chân bông bồn nó khăn nè hai lâu nè cái tha ôi cứ clean nó bông bồn nó khăn nè chà cứ từng nón khăn mền tên tay mặt đòn hay vớ cứ lươn này bông bồn nó khăn nè chế tới bông hôm này cứ ăn vui chà vui tạp xong cái ngay bông bồn này cha hay là nâng người ta ôi phụ vô hay à ta kịp nâng á cứ ta thông là ó à hay thằng đam này cứ thoát ó mình tem bông bồn nó cái này thông tiện vậy tao cứ sạch ra mòn cha hay vào thang sạch về với nhau rồi chia lòng ai mòn á cái đam thầm mày tiện thì bị tha ôi em mòn bông bồn nó cái này hai bông hôm đây ha bông bồn trong giờ cái đam xem mà thưa các bạn đây rừng với cỏ bờ kia ấy nâng cứ thưa bạn đôi kia bông bồn hai bà bông bồn trong nhâm bà lại ấy đã bà lại nâng mau à lời nâng bông bồn ơi cứ mưa snow cha cứ khăn lắng pin mong cha lời video cha cái đam ngày nâng đá cứ mình là pin nâng ngay bà bông bồn sẽ lắng trôi chết á không lấy xe video ní mà nè mùi phong cha lời ở con cha chăm chúc kia trong video cày ở con